ជំរាបសួរបងប្អូននេះគឺជាហាងឆេងមាននៅថ្ងៃទី9ខែមិថុនាឆ្នាំ2023ម្សិលមិញយើងមានរបាយការណ៍មួយទាក់ទងជាមួយនឹងការបាត់បង់ការងាររបស់សហរដ្ឋអាមេរិកតម្លៃមាននៅថ្ងៃនេះគឺស្ថិតនៅក្នុងតម្លៃ $238នៅក្នុង1G វាឡើងពីម្សិលមិញ$2ជាងឬអាចនិយាយថា$3តម្លៃក្នុងអោនគឺ$1,963នៅក្នុង1អោនតម្លឹងគឺ$2,385នៅក្នុង1តម្លឹងតើតើជាមួយនឹងតិន្នន័យបាត់បង់ការងារធ្វើរបស់សហរដ្ឋអាមេរិកនេះគឺមានការកើនឡើងខ្ពស់ក្នុងរយៈពេល2ឆ្នាំចុងក្រោយនេះដែលតិន្នន័យចុងក្រោយពីសប្តាហ៍មុនគឺមានការបាត់បង់ការងាររហូតដល់245,000កន្លែងមានថាវាកើនឡើងខ្ពស់តែម្ដងដែលជាបើយកភាពធៀបជាមួយនឹងការផ្លាស់ប្ដូរឬក៏បាត់បង់ការងារនៅក្នុងឆ្នាំ2022នោះគឺមានតែ200,000ទេឥឡូវឡើងដល់240,000ហើយបើសិនភាពធៀបនៅក្នុងឆ្នាំ2019នោះទៀតវាកាន់តែតិចទៀតហើយការបាត់បង់ការងារនេះបានធ្វើឲ្យតម្លៃមាសម្សិលមិញមានការកើនឡើងក៏មានការព្រួយបារម្ភមួយចំនួនធំដែរតើតិនជាមួយនឹងបញ្ហាបាត់បង់ការងារនោះក៏វាឈានចូលទៅដល់បញ្ហាអចលនទ្រព្យនៅសហរដ្ឋអាមេរិកដែលមានការផ្សាយចេញថាអចលនទ្រព្យនៅសហរដ្ឋអាមេរិកកំពុងតែរង្គោះរង្គើខណៈដែលធនាគារមួយចំនួននោះគឺកំពុងតែខាតទៅហើយទូយ៉ាងនៅគ្រាធនាគារ HSBC របស់សហរដ្ឋអាមេរិកកំពុងតែលក់កម្ចីអំណាចចលនាទ្ររបស់ខ្លួនដែលជាកម្ចី Commercial Real Estate នឹងរាប់សិបលានដុល្លារទៅឲ្យក្រុមហ៊ុនអភិវឌ្ឍអចលនាទ្ររួមទាំងធនាគារធំធំផងដែរហើយមិនត្រឹមប៉ុណ្ណោះក៏មានក្រុមហ៊ុនមួយទៀតគឺធនាគារមួយទៀតគឺ PacWest បានលក់កម្ចីរបស់ខ្លួនដែលមានទំហំការខូចខាតរហូតដល់ទៅ 2.6 លានសូមបញ្ជាក់ថាតើតើជាមួយនឹងកម្ចីទៅលើវិស័យអចលនទ្រព្យនៅសហរដ្ឋអាមេរិកនឹងមានរហូតដល់142,000លានតើតើនឹងបញ្ហានេះគឺជាកង្វល់ខ្លាំងមែនទែនសម្រាប់សេដ្ឋកិច្ចសហរដ្ឋអាមេរិកនិយាយរួមទៅបងប្អូនតើតើជាមួយនឹងធនាគារកំពុងតែប្រឈមមុខជាមួយនឹងគោលការណ៍ថ្មីថ្មីរបស់ Fed នៃធនាគារកណ្ដាលសហរដ្ឋអាមេរិករួមទាំងការឲ្យមានការដំឡើងសាច់ប្រាក់របស់ខ្លួនរហូតដល់ 20% នៅក្នុងធនាគារហ្នឹងណាជាងបង្ខំឲ្យធនាគារតូចមួយចំនួនតែគាត់ទិញបាត់បំណុលហើយมันអាចលក់ចេញរួមទាំងបានភាគហ៊ុនមួយចំនួនផងទៀតគឺធ្វើឲ្យក្រុមហ៊ុនឬក៏ធនាគារទាំងអស់នោះមានផលលំបាកមែនទែនជាពិសេសធនាគារនៅសហរដ្ឋអាមេរិកដូចខ្ញុំនិយាយអញ្ចឹងគឺទំទួលនៅកម្ចី loan ទៅលើ real estate នោះច្រើនសូមបញ្ជាក់បងប្អូនថាព័ត៌មានទាំងអស់នេះកំពុងតែរំកិលទៅលើសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកអញ្ចឹងសម្រាប់បច្ចុប្បន្នទោះបីជាយ៉ាងណាដូចខ្ញុំនិយាយអញ្ចឹងនៅមានការដំណើរត្រាការប្រាក់និងគោលការណ៍របស់ Fed ក្នុងរយៈពេល6ខែរហូតដល់ខែ8ហ្នឹងគឺបងប្អូនអាចពិចារណាស្វែងរកកន្លែងមួយដែលអាចទិញមាសបានហើយនៅក្នុងខែ9យើងនឹងជឿចាប់ផ្ដើមផលលំបាកដែលយើងកំពុងតែនិយាយហ្នឹងវានឹងកើនឡើងចូលក្នុងត្រីមាសទី3ហើយតម្លៃមាសក៏នឹងកើនឡើងទៅតាមនឹងផងដែរម្សិលមិញនយោបាយប្រតិបត្តិរបស់ធនាគាររបស់សហរដ្ឋអាមេរិកនឹងក៏បានចេញប្រកាសថាវិបត្តិសេដ្ឋកិច្ចបានកើនឡើងចំពោះសហរដ្ឋអាមេរិករាប់ចាប់ពីឆមាសទី2នេះទៅហើយបន្តដល់ឆ្នាំ2024អញ្ចឹងអានឹងយើងឃើញដូចយើងនិយាយថាប្រកបសេដ្ឋកិច្ចធ្លាក់មាសឡើងហើយសម្រាប់ការទស្សន៍ទាយឬក៏ការទិញតម្លៃមាសអានេះជាព័ត៌មានខាងក្រៅជូនបងប្អូនទេអញ្ចឹងយើងអាចដឹងថាហាងឆេងថ្ងៃនេះគឺ238ប៉ុន្តែវាទៅតែអាចធ្លាក់ទៅដែរទេនៅក្នុងសប្តាហ៍ក្រោយបន្ទាប់ពីមានការដំឡើងអត្រាការប្រាក់ហើយរង្វង់នៃការឡើងរបស់មាសគឺអត់ទាន់ទៅណាទេក្នុងរយៈត្រីមាសទី2នេះសម្រាប់បងប្អូនដែលស្វែងរកឱកាសទិញមាសដុំទុកដោយមិនមានការខាតនេះទេមាសដុំយើងទិញមកយើងអត់ខាតទេអញ្ចឹងអាចស្វែងរកទិញនៅក្នុងកំឡុងខែ6និងខែ8បាទសូមអរគុណសូមជម្រាបលា